ายครับยูนิฟอร์มครับที่ผมวิ่งมาเพื่อ
ើងហ្នឹងយើងតែសុំណាទៅយកស្មោកហ្នឹងអញ្ចឹងគេថាហេគេយកតែពីរបស់ស្មោកបានហេតែគេពីរបស់មកប្រាំគឺគាត់យកអ្នកទេមិនយកតែលីក៏មិនយកតាមគេហើយណាដល់ពេលយើងថាពីរបស់ស្មោកហ្នឹងទៅទីតាមកូនតរទេណាថាបងអាចថាពីរបស់ស្មោកបានព្រោះតែយើងរត់ទៅមុខថោកប្រែទៅដែលបាទមិនអាចទៅមុខណាតែទៅណាណាជាចាស់អ្នកដែលបាននិយាយនឹងគឺអ្នកដែលទីតាំងអ្នកដែលមានព្រឹត្តិការណ៍ជីវិតរបស់យើងហ្នឹងអរគុណគឺថាអរគុណណាចឹងសម្រាប់នេះគឺអបស្រ័យណាអបស្រ័យណាបាទតាមតែគេនិយាយថាចាស់ហើយទៀតយើងនឹងតាំងតទៅដំណើរសរុបនៃបទបកស្រាយពីសកលនេះជាមានអ៊ីចឹងទីគាត់ចាប់ថាសកលរបស់ថោប៊ីស្មិលឡាហ៍រ៉ាហ៍មានរ៉ហ៊ីមហើយហៅគឺសិមាអរយើងនឹងនិយាយនៅស្ថានមុខនិយាយប្រវត្តិមុខនិយាយសេរីមួយគឺចាប់តាមណាហើយបិស្មិលឡាហ៍រ៉ាហ៍មានរ៉ហ៊ីមតែមានន័យថាក្នុងនាមរបស់ក្នុងនាមរបស់អរ៉ាហ៍មានយើងប្រើអនុហាសានីហើយថាអ្នកប្រើប្រទីនរ៉ាហ៍មានតែរ៉ាហ៍មាននៅក្នុងឈ្មោះរ៉ាហ៍មាននេះអត់មានលើកលែងចំពោះកូនណានោះទេគឺអរ៉ាហ៍ឲ្យគ្រប់តែបោះអរ៉ាហ៍ឲ្យគ្រប់តែបោះទាំងអ្នកដែលមានម៉ានទាំងអ្នកដែលមានម៉ានទាំងមនុស្សទាំងសត្វទាំងជនទាំងអបែរបីទាំងអស់ហើយមានជីវិតគឺរស់នៅមានជីវិតដោយព្រៃមេតាកាណារបស់អល់ឡោះស៊ុបហានវ៉ាតាអាលរ៉ាហ្មានរបស់អល់ឡោះស៊ុបហានវ៉ាតាហើយអាប់រ៉ាហ៊ីមគឺជារ៉ាហ្មានតែអល់ឡោះជឿរបស់សម្រាប់អ្នកដែលមានមានសម្មាសម្រាប់អ្នកដែលមានតែមានសម្មាព្រះជាព្រះមហាសម្បត្តិដែលមាននៅក្នុងរូបយ៉ាងនេះនឹងនៅក្នុងតែអាចរនៅក្នុងតែអាចរព្រោះមានម្លាក់នេះអាចមានរបស់អាចទទួលបានរបស់របស់អស់ហានទៅជាជាមកយកការតែតែនេះទីមានតែតែនេះនេះអរមកអរហីតែអស់តែពោពេញទៅដោយរបស់គ្រប់នេះអង្គការនៃទីបានថាមហាសាធិបានអត់ពលីជុកតែបោះតាមរកសាតែនេះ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 អត់ប្រហែលណាមេតាការណាមកមេតាការណាពិសេសសម្រាប់អ្នកដែលគាត់ពីណាគេគូនេះដែរនេះនេះតំនេះថាគេណាបានកាន់ចូលជាទៅហើយបានបានគាត់ពលិស្មតៃពលិស្មតៃហ្នឹងយើងរកថានេះយើងប្រកាសថាហ្នឹងបានគាត់មកថានេះចូលជាទៅថាបានថាពលិស្មតៃគាត់យកប្រកាសតែថាអ្វីដែលគាត់មានសរសេរគាត់ពលិស្មតៃមកដល់ចូលមកពីដល់ពីអត់ទៅមកមកយ៉ាងមកដល់ទៅហើយអរថាថាពាក្យសម្ដីរបស់ហូឡាណាគឺជាអ្នកផ្សាយពាក្យសម្ដីរបស់ហូឡាណារាល់ពេលដែលយើងហៅលើទីមួយ
យើងនឹងយល់ច្បាស់ណាស់យើងអាចលើកទីយើងនឹងយកប្រភេទលើកទី3អបយកលើកទី3នេះគឺតាមលើកងណាគឺយើងនឹងទទួលបានចំណុចពិសេសជាបាយកបាសជាអាចទៅបានមួយនោះសិស្សឲ្យមើលថាអាចតែទីមកតែទីបកបរបស់គាត់ច្រើនណាស់ហើយនៅការទីណាស់ទីគាត់មិនមានយុទ្ធសាស្ត្រទេគឺគាត់ថារងតែបកខាងគឺគាត់ថាតែទទួលបានផងទៅលើអរគាត់និយាយមកសិស្សមកថាก็มีเรื่องที่พูดมีเรื่องที่ทำให้เรื่องเกิด
យល់អំពីតោហេតុអ្វីថាសម្បត្តិរបស់មូសាទីនៅសម័យកាលនេះក៏មានទទួលស្គាល់ថារបស់ទីនេះតែមានជំនុំអាប់ដូឡងនេះទីមកឡងមកវិញក្នុងដល់ហើយទៅសាច់រឿងរបស់ទីតាំងរបស់គាត់ទីតាំងរបស់គាត់មកស្រណមកយកទៅដែរទៅតែអាប់រ៉ាហាំមកចាក់យកគំតាមរបស់ចាក់ទៅសាច់ទៅរបស់គាត់ទៅចោលតាមនឹងអាប់រ៉ាហាំគាត់ថាចាក់តាមពីនឹងចាក់សាច់ទៅពីនឹងចាក់ទៅដែរពីខ្ញុំពីចាក់របស់សាច់ទៅខ្ញុំសុំសាច់ទៅរបស់ខ្ញុំទេអញ្ញាគាត់មិនទៅទៅនឹងចាក់ទៅទៅអញ្ចឹងខ្ញុំសាបាទមនុស្សរបស់ប្រឆាំងគឺប្រមាណ20នឹងបណ្ដាអសូរតែអត់គ្រប់ចំនួនគឺលើកតែពីបាទលើកតែពីបាទខ្ញុំនិយាយពីមួយមួយគឺទីមួយថាសាតែយើងទទួលស្គាល់ការយើងគោរពស្ថានភាពរបស់របស់សង្គមរបស់ពួកបន្ទាប់ពីយើងទទួលស្គាល់ការគោរពក្រសួងបានយកទៅស្គាល់ថាអង្គការទីតាំងរបស់យើងហើយចូលតាមពីអន្តរជាតិយកតែក្នុងនោះទៅមុខជំនាញតាមនេះតាមតាមទីតាំងបណ្ដាទៅរកក៏មិនដែរប្រសិនបើយើងគ្រប់ទៅជាមួយអង្គការទីតាំងតែមួយគត់ហើយព្រោះតោះណាជាខ្លួននេះប្រសាទតែប៉ុណ្ណាអង្គការទីតាំងនិយាយយល់យើងបាទបាទមកវិញហើយបើយើងមកទទួលស្គាល់របស់ចាំមកវិញគេនិយាយទៅបងនេះទីរបស់យើងគ្រប់មកហើយណាខ្ញុំចិត្តរបស់យើងថាទទួលស្គាល់របស់រូបកម្មរបស់ទីនេះនេះយើងទៅមកដែរដល់ពេលយើងគ្រប់ទៅគូបានហើយគឺយើងគ្រប់ទៅចិត្តយើងដែលណែនាំថាទទួលចាក់មានជាតារាតារាគាត់ជាចាក់បណ្ដាលថាមានសុខភាពល្អសុខភាពល្អដើម្បីគាត់សុំទៅយកទៅបង្ការទៀតហើយថាអាចឲ្យគាត់ជួយហើយសព្វនេះគឺរបស់ស្អីរបស់គាត់រកផងតាមរកចំណត់ចាក់ផងតាមពីយើងគាត់ធ្វើជាផងតាហើយអង្គរនេះអង្គរនោះតែជាប្រកាន់ទេហើយថាអត់ត្រូវថាអត់ខុសគឺយើងយើងនិយាយហ្នឹងហើយណាដូចនេះហ្នឹងហើយតោះឲ្យទីបាយនេះគឺវាស្ថិតរួមនៅក្នុងតោឲ្យទីយុទ្ធវិទ្យាពីព្រោះវាថាវាសំខាន់ណាស់តែយើងគាត់តែយើងឈ្មោះយើងមានអ្នកណាដែលអត់មានទូរទស្សន៍ក្នុងតោឲ្យទីណាហើយទីយុទ្ធហើយណាវាសំខាន់ណាស់តែយើងគាត់របស់ទីចាក់តែយើងគំនិតបានបញ្ជាក់ពីបរិយាកាសគ្រប់ថាវងវល់នេះគឺរបស់សូម្បីតាមពេលនេះហើយគឺជាសាសនាមកតាមរសោតាតែណាសាសនាគឺជាសាសនាអបសាសនាស្ថាបគឺជាសាសនាអបហើយឯសាសនាវាឈុំលើតាមហើយអបទៅអបនឹងត្រូវទទួលស្គាល់របស់ទទួលស្គាល់ទេប្រសិនបើអ
គឺដល់ប្រសិទ្ធាគឺដល់ហើយនេះគឺ